ចែចែ តែមើលក្រុមយើងណា មានអ្នកមានអ្នកពោះធំមួយក្រុមយើងហើយគេមកឲ្យធ្វើការមិនបានមកពោះធំចឹងអូយអាក្រក់មែនទេនេះអូយធំមកចឹង ណែអ្នកនោះអ្នកនោះពុះពុំម៉ានថ្ងៃនោះ មិនធ្វើការពោះធំអីចឹងអូយម៉ែឪឲ្យមកធ្វើការទៅមិនមកពោះធំចឹងអូយខ្មាស់គេមក មិនដែរលើថាតងន់5ខែចាញ់អីអត់ ខ្ញុំចាញ់តាបង ហើយមិនគេទេប្រគេគេមានទទួលខុសត្រូវអីអត់ គេអត់ទទួលខុសត្រូវផងចាំមើលទីទៀតខ្ញុំទេតែម្ដងទៀតមើល គួរអាណិតម៉ែតែគេទេទៅអត់លើកទេ អត់លើកចាំមើលខ្ញុំជីយាមទេម្ដងទៀត តែដល់ពេលអញ្ចឹងកាត់ម៉ែកូននឹងទៅទៅលាក់ កូននឹងខ្ញុំនឹងទុកគាត់ព្រោះគាត់បានចាប់កណើតមួយខ្ញុំហើយខ្ញុំអត់អាចតម្លាក់គាត់បានទេទោះខ្ញុំលំបាកខ្ញុំនឹងប្រឹងធ្វើការដើម្បីយកលុយចិញ្ចឹមកូនកុំឲ្យតែរោងចក្រគេដកខ្ញុំចោលខ្ញុំនឹងជាយាមមកដល់ទីបំផុតព្រោះដើម្បីកូនខ្ញុំម្នាក់នេះកូននេះទោះម្ដាយក្រម្ដាយលំបាកម្ដាយជ្រុលមិនបានរៀបការត្រឹមត្រូវក៏ដោយទោះប៉ាមិនទទួលស្គាល់តែម្ដាយនៅតែចិញ្ចឹមកូននៅតែមើលថែកូនឲ្យបានល្អកូនកុំគិតអ្វីមិនល្អកូនត្រូវតែកុំឲ្យម៉ាក់ចាញ់ណាកូនណាម៉ាក់នឹងជាយាមមកដល់ទីបំផុតនឹងឃើញមុខកូនឆាប់ឆាប់ឡោបងបងចាស់កូនយើងតងូន5ខែឲ្យធ្វើម៉េចទៅចាស់បងអត់ទទួលខុសត្រូវរឿងកូនទេមែនបងអាងអីអាងយកចេញចឹងមែនបងថាមានប្រពន្ធចាំពេលបងនៅជាមួយខ្ញុំបងអត់ប្រាប់ខ្ញុំតើតើខ្ញុំពោះធំហើយបានបងឲ្យខ្ញុំយកកូនចេញបងអាងអីអត់ទទួលខុសត្រូវអាងតែយកចេញចឹងមែនបងគិតតែស្រីរោងចក្រហ្នឹងបងមើលងាយបានតាមអំពើចិត្តបងហ៎បងជាមនុស្សប្រុសដែលថោកទាបមិនទទួលខុសត្រូវនៅថោកទាបអូនស្អប់បងយើងចាប់ទុកថាមិនស្គាល់គ្នាកូនមួយដុំហ្នឹងខ្ញុំនឹងចិញ្ចឹមបងជាមនុស្សថោកទាបចាប់ពីថ្ងៃហ្នឹងទៅខ្ញុំចាប់ទុកថាគ្មានមនុស្សប្រុសនៅក្នុងលើលោកហ្នឹងទៀតទេមនុស្សអាក្រក់ដូចបងបងធ្វើអញ្ចឹងមនុស្សក្រោយទៀតនឹងគិតមិនទៅខ្ញុំអាចបំភ្លេចបងបានតែសង្គមនៅលើលោកហ្នឹងមិនអាចភ្លេចប្រុសក្បត់មនុស្សស្រីបានទេ